បាទសួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ channel របស់ខ្ញុំបានម្ដងទៀតបាទឥឡូវជួបគ្នាម្ដងទៀតហើយជាមួយនឹងវីដេអូថ្មីរបស់ខ្ញុំបាទផងដែរហើយថ្ងៃនេះយើងមកញ៉ាំបាទត្រីសាម៉ុនម្ដងត្រីសាម៉ុនជាមួយទឹកផុករបស់យើងដដែលវ៉ាវខ្ញុំទេញាក់សាច់តោះឥឡូវកុំឲ្យខាតពេលវេលាយូរយើងមកញ៉ាំទាំងអស់គ្នាវ៉ាវwow em wow something.
Wow. Huh. Wow. Oh.
បាទចឹងអរគុណអ្នកនរគ្នាបានចំណាយពេលវេលាមកទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់បាទកុំភ្លេចជួយចុច like ចុច subscribe អ្នកមើលផងដើម្បីទទួលបាននូវវីដេអូថ្មីបន្តទៀតបាទឥឡូវមិនគង់តែភ្លៀងហើយស្ដាប់នេះអត់សូវបានទេបាទជួបគ្នានៅវីដេអូក្រោយៗទៀតបាយបាយ